ខ្ញុំមកថតសัตว์ព្រៃនៅតាមតំបន់វាលស្រែបាទវាលស្រែបាទរដូវនេះគឺរដូវស្រូវទុំបងប្អូនបាទជារដូវស្រូវទុំមិនងាយស្រូវទុំខ្លះស្រូវមិនទាន់ទុំខ្លះហ្នឹងហើយស្រូវថានៅខ្ចីខ្លះនៅទុំបាទនេះខ្ញុំធ្វើវីដេអូបងប្អូនហ្នឹងហើយខ្ញុំធ្វើវីដេអូអំពីសត្វព្រៃនៅស្រុកខ្មែរបាទខេត្តកំពង់ឆ្នាំងបាទខ្ញុំមកធ្វើវីដេអូដើម្បីឲ្យបកចែកចែកឲ្យបងប្អូនមើលហ្នឹងហើយបាទខ្ញុំទៅនេកាងាយយកធ្វើវីដេអូឆានែលទី2ហ្នឹងហើយខណ្ឌបងប្អូននឹងទស្សនាវីដេអូមួយខ្ញុំជាមួយនឹងការថតសัตว์និងទេសភាពទៅតាមស្រុកស្រែជនបទបាទសង្ឃឹមថាបងប្អូននឹងជួយ Subscriber ម្នាក់មួយផងបាទបាទក៏ឥឡូវយើងទៅជួយមកខ្ញុំបងប្អូនបងទៅថតសัตว์ដល់កុកសនៅតំបន់វាលស្រែបងប្អូន Let's go បាទបងប្អូននេះគឺសัตว์ព្រៃបាទហើយកុកសបាទវាសបោដែរបងប្អូនបាទនៅតាមវាលស្រែបាទបាទនៅស្ពោកុកសបងប្អូនបាទពីដើមមកខ្ទង់ប្រហែលជា50ហ្នឹងហើយបាទខ្ញុំថតបែបថ្ងៃត្រង់បងប្អូនបាទវាអត់សូវច្បាស់ល្អឯសារថាវាចាំងពលឺពេកបាទហើយនេះខ្ញុំប្រើកាមេរ៉ាស្រូមវាអត់ធ្វើល្អទេបាទបាទនេះបងកុកសបងប្អូនដែលកំពុងរស់នៅរោរបស់ស៊ីតាមនេះបងប្អូនហ្នឹងហើយតាមវាលស្រែនេះមកផៃជាខ្ទង់2 10ហ្នឹងហើយបាទកាមេរ៉ាធ្វើល្អបងប្អូនថាវាញាក់ៗពេកបាទបាទមានកុកសមានក្អែកទឹកបាទពីដើមខ្ទង់ໄວ50 60សត្វដែរហ្នឹងហើយនេះអត់សឹកបងប្អូនយកធ្វើវីដេអូកំសាន្តបងប្អូនអើយបាទចាំថតអញ្ចឹងឬអត់ធ្វើច្បាស់ហ្មងម៉េចបាទអត់ធ្វើច្បាស់ប្រើកាមេរ៉ា Zoom ហ្នឹងហើយវាអត់ធ្វើច្បាស់ល្អទេបាទពេលកុកសបងប្អូនហ្នឹងហើយនេះវាកំពុងដល់រៀបចេញពីវិសម្រាបងសម្រាហ្នឹងហើយខ្លះវាហោះស៊ីតាមវាស្រែខ្លះគាត់នៅហ្នឹងហើយបងប្អូនប្រភេទសត្វស្រុកខ្មែរនៅសល់តិចតួចហ្នឹងបាទវាអស់ខ្លះនៅខ្លះ